បាទបើយើងអត់មានទុនគ្រប់គ្រាន់ក្នុងការចិញ្ចឹមទេយើងអត់ធ្វើទៅកើតទេអូនបាទដល់យ៉ាងអាសាយើងមានលុយមានកាក់គ្រប់គ្រាន់បានយើងអាចទៅទិញនេះទិញនោះយកប្រើប្រាស់បានគ្រប់ហ្នឹងយើងដំណើរការទៅបានរលូនល្អបាទបើខ្វះមុខខ្វះក្រោយធ្វើអត់កើតទេយើងឃើញថាការផ្ដល់ទុនរបស់ ARDB មានសារៈសំខាន់ច្រើនបាទជួយឲ្យជាពិសេសជីវភាពពួកខ្ញុំទី1ណារីកចម្រើនបាទទី2គឺជួយជំរុញអាផ្នែកសេដ្ឋកិច្ចរបស់រដ្ឋយើងណាបាទគឺថាឲ្យមានអឺអាសាច់ជាម្ហូបអាហារចិញ្ចឹមពលរដ្ឋយើងនៅក្នុងស្រុកជំនួសឲ្យការនាំចូលបានច្រើនណាបាទនឹងចឹង ជាពិសេសដូចខ្ញុំរាល់ថ្ងៃចឹងបានទុន ARDB មកយើងមានកម្រៃមានចំណូលបានមកយើងយកមកបរិជ្ជជារោងដូចជារោងតិចរោងអីចឹងណារោងដែលមានសុវត្ថិភាពអឺបរិជ្ជចិញ្ចឹមបានច្រើនច្រើនយ៉ាងបានបាទ បាទ ដោយសារផលប្រយោជន៍នៃការផ្ដល់ទុនរបស់ធនាគារយើងហ្នឹង បាទ បាទបានធ្វើឲ្យយើងមានឱកាសបរិជ្ជដើមទុន បរិជ្ជទ្រុងបរិជ្ជអីឲ្យបានទៅជារោងទំនើបរោងអីបានបាទ បាទ អាហ្នឹងចឹងបាទបើមានរដ្ឋយើងបរិជ្ជទៅលើកសិករច្រើនអាហ្នឹងវាអាចធ្វើឲ្យកសិករយើងភាគច្រើនបានទទួលផលច្រើនណាបាទហើយរីកចម្រើនសេដ្ឋកិច្ចជាតិយើងហើយថ្ងៃក្រោយទៅយើងអាចមិនបាច់ចាំពឹងសេដ្ឋកិច្ចក្រៅស្រុកអីច្រើនណាអាហ្នឹងហើយដូចយើងរាល់ថ្ងៃចឹងបើសិនណាយើងអត់បរិជ្ជអត់បានធ្វើយើងខ្វះអាសាច់សម្រាប់ហូបចុកក្នុងស្រុកហ៎បាទមិនដឹងទៅនាំពីគេមកមិនទៅ បាទ ហើយនាំគេមកយើងខាតច្រើនណាបាទបើយើងធ្វើខ្លួនឯងអញ្ចឹងផលនឹងធ្លាក់រីប៉ាយមកលើពលរដ្ឋយើងច្រើនហ្នឹងអញ្ចឹង បាទ បាទ បាទបាទ ចំណេញច្រើនណារដ្ឋចឹងណារដ្ឋគិតត្រូវហើយបាទគិតឲ្យមានអានេះការអភិវឌ្ឍផ្នែកធនាគារជួយដល់ពលរដ្ឋឲ្យបានមានឱកាសក្នុងការបរិច្ចាគបាទយើងគិតមើលពីដើមយើងមិនដែលស្គាល់មន់អីទៅចិញ្ចឹមមួយខែពីរខែឲ្យបានហូបទេតែឥឡូវយើងធ្វើបាននៅក្នុងស្រុកយើងបាទអញ្ចឹងជាឱកាសល្អបំផុតដែលរដ្ឋយើងបានជួយអភិវឌ្ឍជាពលរដ្ឋយើងឲ្យមានភាពរីកចម្រើនបែបហ្នឹងណាបាទខ្ញុំ មានសំណូមពរឲ្យខាងរដ្ឋជួយពង្រីកបើសិនណាជាកសិករយើងមានឱកាសចង់ពង្រីកគឺគួរតែរដ្ឋនឹងជួយពង្រីកទុនបន្ថែមទៅដល់ពលរដ្ឋយើងបន្ថែមទៀតឲ្យគាត់បានធ្វើច្រើនគ្នាដើម្បីបានទទួលផលច្រើនបាទហើយក៏សូមថ្លែងអំណរគុណដែរចំពោះរដ្ឋាភិបាលដែរដែលបានខិតខំពង្រីកទុនដល់ប្រជាពលរដ្ឋយើងណាបាទមិនមែនតែខ្ញុំទេនិយាយរួមមានច្រើនណាស់ទទួលផលពីខាងហ្នឹងបាទហ្នឹងហើយសូមថ្លែងអំណរគុណដែរដែលរដ្ឋបានមានទស្សនវិស័យជ្រៅជ្រះក្នុងការជំរុញอะไรលក្ខណៈការចិញ្ចឹមសត្វនេះឲ្យវាមានការអភិវឌ្ឍបានច្រើនដូចរាល់ថ្ងៃនេះបាទនឹងសូមអរគុណច្រើនណាស់បាទដែលរដ្ឋមានទស្សនៈបាទជួយពង្រីកបានច្រើន។